បាទនាយករដ្ឋមន្ត្រីជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកលោកសខេងបានណែនាំឲ្យអាជ្ញាធរមានសមត្ថកិច្ចធ្វើការស្រាវជ្រាវតាមចាប់ឲ្យបាននៅជនទាំងឡាយណាដែលបង្កគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកហើយរត់គេចខ្លួនដើម្បីចាត់វិធានការតាមផ្លូវច្បាប់តាមសេចក្តីណែនាំស្ដីអំពីវិធានការបង្ការនិងទប់ស្កាត់កំណើនគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោករបស់លោកសខេ
បស់ជនបង្កដែលរត់គេចខ្លួនជូនដល់គ្រប់ក្រុមហ៊ុនសហគ្រាសទាំងរដ្ឋនិងឯកជនដែលពាក់ព័ន្ធទាំងអស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះក៏បានជំរុញឲ្យមានការបង្កើនរៀបចំស្ដាប់ធ្នាប់ចរាចរណ៍ឲ្យមានរបៀបរៀបរយដោយរឹតបន្តឹងការអនុវត្តច្បាប់ចំពោះករណីល្មើសក្នុងការចតយានយន្តការមិនគោរពភ្លើងសញ្ញាផ្លាកសញ្ញាគំនូសសញ្ញានិងការប្រើប្រាស់ចោលផ្លូវដោយគ្មានការអនុញ្ញាតនិងត្រូវយកចិត្តទុកដាក់ដោះស្រាយការកកស្ទះចរាចរណ៍ឲ្យកាន់តែមានប្រសិទ្ធភាពថែមទៀតយ៉ាងណាក៏ដោយក៏លោកមកវិធានការច្បាប់ចំពោះជនបង្កគ្រោះថ្នាក់ចរាចរណ៍ឲ្យរត់គេចខ្លួនត្រូវបានគេមើលឃើញថាបានអនុវត្តតិចតួចទៅលើក្រុមអ្នកមានប្រាក់និងមានអំណាចជាក់ស្ដែងកាលពីចុងឆ្នាំ2013រថយន្តតំណាងរាស្ត្រគណបកប្រជាជនកម្ពុជាលោកឈៀមយាបបានបើកបុកអ្នកដំណើរ2នាក់នៅចំណុចគីឡូម៉ែត្រលេខ36លេខ37ឃុំសំរងធំស្រុកគៀនស្វាយខេត្តកណ្ដាលហេតុការណ៍នោះបណ្ដាលឲ្យជនរងគ្រោះម្នាក់បានស្លាប់ដោយលែករថយន្តអ្នកបង្កបានបើករត់បាត់ស្រមោលប៉ុន្តែមកទល់នឹងពេលនេះមិនទាន់មានវិធានការច្បាប់សម្រាប់មន្ត្រីជាន់ខ្ពស់គណបកប្រជាជនកម្ពុជារូបនេះនៅឡើយទេក្រៅតែពីការផ្ដល់សំណងខ្លះដល់ជនរងគ្រោះតែប៉ុណ្ណោះនោះ